បាទសួស្តីមិត្តអរគ្នាអឺវីដេអូនេះបង្ហាញអរគ្នាក្នុងការ design រូបភាពខ្លះខ្លះណាជារូបភាពសាមញ្ញទេព្រោះយើងមានរូបភាពយើងគ្រាន់តែលុបអក្សរដូរអក្សរទេអញ្ចឹងទី1យើងមានអក្សរបែបនេះអូខេនេះគឺជាអក្សរអញ្ចឹងអានេះខាងលើនេះគឺយើងដាក់ថាស្បែកមុខភ្លឺមាត់រត់ទន់រលោងអញ្ចឹងយើង copy មកដាក់វាកន្លែងនេះណាកន្លែងនេះអូខេយើងដាក់ពណ៌វាតាមប៉ាគេវិញមកនេះឆក់ពណ៌អសអាយអូខេយើងបានមួយហ្នឹងតមកទៀតយើងមានពាក្យទៀតគឺនេះធ្វើឲ្យស្បែករបស់អ្នកមើលស្អាតធ្វើពេតធម្មជាតិពេតពេតអញ្ចឹងយើង copy កន្លែងនេះមកយើងមកទាញខាងក្រោមនេះយើងចុច control alt មកទាញពាក្យនោះចេញមកតែម្ដងណាហើយយើងផាសទៅប៉ុន្តែកន្លែងនេះយើងដកពាក្យនេះពាក្យអាកន្លែងនេះមកដាក់ខាងក្រោមនេះវិញព្រោះវាធ្វើឲ្យតាក់ទាញមនុស្សជាងណាហើយនឹងដាក់ icon នេះហើយអូខេកន្លែងនេះគឺយើងព្រមបន្តិចមកដាក់នេះអូខេហើយនេះបាត់ដៃជើងនៅសារ resolution រូបភាពយើងទូចពេកអញ្ចឹងយើងដាក់ថា300មកណា300 pixel គឺរូបដៃជើងវិញធម្មតាវិញណាការ design តោះមកទៀតយើងគ្រាន់តែកែនេះកែទំហំយករូបដាក់ថា21ទៅអូខេ control alt i ណា control alt control alt i គឺដើម្បីមករូបភាពឬក៏ទំហំនេះគឺយើងចូលទៅកាន់ image size control alt i អូខេកន្លែងនេះដាក់ឡើងនេះចឹងមកដាក់នេះស្បែកមុខភ្លឺមាត់ទន់រលោងអញ្ចឹងយើងអាចដាក់ពីរជាន់ចេះក៏បានដែរឬក៏ដាក់មួយជាន់ចេះក៏បានដាក់តែមួយជាន់បានអូខេអានេះយើងប្រៀបធំបន្តិចមកអូខេអញ្ចឹងកន្លែងនេះគឺយើង F7 មកដើម្បីយក layer នេះយើងប្រើ M អក្សរ M ណាអក្សរ M មកคลิกឡើងនេះ delete ចោលអូខេអញ្ចឹង delete វាចោលទៅយើងប្រើ tool i click ហើយ control backspace មកគឺ delete បាត់ហើយហើយ control d ដើម្បី deselect ហើយ select អក្សរ t ក្នុងការបដូរពណ៌អក្សរអញ្ចឹងបដូរវាទៅជាពណ៌ក្រហមអូខេហើយខាងក្រោមនេះយើងអាចបដូរពណ៌ដូចពួកគេមិញយើងស្រៀងពណ៌ខៀវណាអឺប៉ុន្តែយើង design គួរតែចេះទៅកន្លែងហ្នឹងគឺខ្ញុំដាក់ពណ៌ទៅតាមរូបភាពរបស់គេនេះណាអូខេចឹងបានឡើងនឹង1ហើយយើងចុចវាឲ្យវា align center អូខេហើយខាងក្រោមនេះទៀតគឺយកពាក្យខាងក្រោមមកដាក់ទៀតនេះផ្ដល់សំណើមនឹងស្បែកភ្លឺបែបធម្មជាតិចឹងកន្លែងនេះគឺយើងដាក់ឡើងអក្សរហ្នឹងមក click ដាក់អក្សរចូលហើយយើងអាច select អញ្ចឹងទៅយើងដូរពណ៌អក្សរយើងប្រើ click ឡើងខាងលើពណ៌នេះហើយដាក់ tool eye ឡើងនេះអូខេអញ្ចឹងយើងចាប់ទាញវានេះអូខេ break វាធំមកអូខេហើយ ultra grow នេះយើងដាក់ពាក្យវាដែរនេះ ultra grow ណាគឺដាក់ពាក្យនឹងឡើងវិញមកអូខេ copy វាមកហើយដាក់វាចូលឡើងហ្នឹងព្រោះអក្សរនេះវាអត់សូវច្បាស់ទេវាយើងអត់ដូរវាណាអញ្ចឹង ultra grow ហ្នឹងក៏យើងសរសេរឡើងវិញដែរហើយយើងដាក់ពណ៌តិចទៅនេះណាយើងពណ៌ប្រភេទហ្នឹងតែយើងដាក់តិចទៅឬក៏យើងបដូរ font ទៅជា area អូខេហើយដាក់ bold ទៅវាដាក់ច្បាស់បន្តិចណាតមកទៀតកន្លែងនេះនេះគឺ ultra baby cream ចឹងយើងដាក់វាចូលឡើងហ្នឹងមកយើងទាញឲ្យសរយើងធំតិចមកអូខេហើយអាពណ៌ក្រហមនេះយើងអាចដាក់នេះបាននេះ select វាមកគូសវាអូខេហើយយើងដាក់កន្លែងនេះរកគេថា color overlay ណាអ្នកឲ្យចេះហើយ color overlay ហ្នឹងគឺដាក់ពណ៌ក្រហមតែម្ដងអូខេតមកទៀតអ្នកនរនេះសរសេរពាក្យនឹងចូល control alt មកទាញវាហើយសរសេរពាក្យនឹងចូលនេះ
អត្ថប្រយោជន៍3មកជួយក្តៅការពារកម្ដៅថ្ងៃណា copy ទាំងអស់ហ្នឹងមកហើយយើងផាសចូលហើយហ្នឹងមកនេះអូខេអញ្ចឹងសញ្ញាបូកយើងដាក់បូកធម្មតាមកអូខេយើងដូរ font សិនណាព្រោះ font វាអត់ score អញ្ចឹងយើងប្រើ font Naida Naida នេះអូខេដូរ font ទៅโอเคប៉ណ្ណេះហើយបរួមវាទូចបន្តិចដល់ចុច control shift ជាមួយនឹងសញ្ញាធំសញ្ញាតូចណាហើយយើងដាក់វា align center ដើម្បីពេលយើងកែអក្សរអីវាចេញពីទីតាំងកណ្ដាលទៅអូខេហើយអានេះ SPS នេះគឺយើងអាច copy នេះវាដាក់ចុះ Chrome ហ្នឹងមកចំពោះ SPS SPF 40 PA លើផ្លើសអញ្ចឹងយើងដាក់វានឹងក្រុមហ្នឹងក៏បានដាក់ align ណាក៏បានដែរតែមើលផកេទៅយើងមើលតាមរបៀបវាក៏បានដែរអូខេដាក់តាមផកេទៅកន្លែងដាក់ខាងក្រុមនេះកណ្ដាលហ្នឹងហើយអានេះគឺដាក់ក្រុមនេះហើយពណ៌ក្រហមហ្នឹងគេដាក់ពេញមកអូខេហើយអក្សរនេះយើង select វាដាក់ពណ៌សពីអសរយើងធំតិចព្រោះយើងពេលយើងផុសលើអនឡាញឬក៏ចូល Facebook អីទៅវារៀងច្បាស់តិចណាអញ្ចឹងទាំងអស់នេះយើង select វាដាក់ align center ហើយនេះគឺយើងអាចប្រែធំតិចអូខេឬក៏ទាញវាឲ្យស្មើគ្នាប៉ុណ្្នេះតែម្ដងណាហើយខាងក្រោមហ្នឹងគឺយើងប្រើដោយ tool នេះ tool យើងប្រើកាត់អញ្ចឹងមកនេះតែកាត់ហ្នឹងយើងកាត់លក្ខណៈប្រើ folder 10f6 ហើយដាក់ folder 15មូលហេតុដោយសារវាមាន shadow ពណ៌ខ្មៅឯនេះអញ្ចឹងយើងចុច alt backspace មកអូខេហើយយើងពេលយើងបិទមើលទៅនេះវាធ្វើព្រាជាមួយអានេះវិញណាវាអត់កាត់ដាច់ទេអញ្ចឹងធ្វើឲ្យរូបរបស់យើងហ្នឹងវារៀងព្រាដដែលទេនេះយើងបានប៉ុណ្ណឹងអញ្ចឹងខាងលើនេះយើងអាចសរសេរអក្សរបន្តិចឬក៏លេង mode បន្តិចក៏បានណាព្រេកតិចមកនេះព្រេកធំធំតិចអូខេហើយនេះយើងអាចដាក់ប្រើដោយ drop shadow នេះ drop shadow រៀងផុសបន្តិចណាឬក៏យើងប្រើនេះ drop shadow នោះរៀងប៉ោងឡើងបន្តិចមករៀងផុសខ្លាំងបន្តិចអត់ទេនេះអូខេចាំមកតំទៀតយើងអាចឲ្យក្របណានេះក្របឬក៏យើងប្រើដោយទំហំក្រដាសហ្នឹងគឺជា21វិញណាយើងប្រើវា convert size អញ្ចឹងយើងនឹងកាត់ឲ្យវានៅកាត់ខាងលើណាដាក់ 29.7 អញ្ចឹងជាទំហំ A4 ចាំធ្វើការកាត់ខាងលើចេញហើយអញ្ចឹងក៏រូបភាពយើងបានប៉ុណ្នេះហើយខាងលើនេះទៀតយើងអាចនេះយើងថែមពណ៌តិចណាយើង select ប៉ុណ្នេះមកតោះមកទៀតខ្ញុំដាក់ពណ៌ background នេះចាក់ background ដោយបង្កើត layer ថ្មីហើយខ្ញុំចុចពណ៌ gold ខាងក្រោមនេះហើយចុច alt backspace alt backspace ហ្នឹងគឺវាចេញបែបនេះណាហើយយើងប្រើដោយ mask ហើយវាអក្សរ G ទាញវាទាញខាងលើទៅលើចេះវិញអូខេអញ្ចឹងខាងនេះអក្សរនេះខ្ញុំប្រើដោយstroke បន្តិចមកហើយដាក់ពណ៌ខ្សអូខេតឡើង stroke ទំហំ stroke ហើយខ្ញុំចុចលើ shadow តម្លាក់ shadow ចុះបន្តិចគឺបែបនេះអូខេអញ្ចឹងធ្វើឲ្យរូបភាពរបស់យើងនឹងវាអត់សូវសពេកគឺមាន background មានអីចឹងមកហើយខាងក្រោមនេះគឺយើងអាចចាប់ទាញវាចេះបើវល់វាមកគេហៅ duplicate ណាហើយទាញចូល chrome អូខេ em ដាក់ពណ៌បន្តិចបានហើយរុញចូល Chrome ផត់អូខេធ្វើវា background របស់យើងមានពណ៌តិចតិចអញ្ចឹងវាស្អាតជាង background ពណ៌សសតអូខេមានតែប៉ុណ្្នឹងទេហើយយើង save សម្រាប់ធ្វើការផុសលើ internet ទៅយើង save for web save for web ហ្នឹងគឺទំហំរូបទូចប៉ុន្តែលក្ខណៈវាច្បាស់ណាអូខេយើងយក2000ហ្នឹងក៏បានហើយវាសរវាអត់បែកអូខេ
này cứ brochure want hay chụp bộ cái này cứ nhóm thuê cả ai về hiện chụp ảnh tiện cho nhóm chọn lựa background nhóm cho từ filter hay nhóm đặt cái này một chiếc cứ đặt subpen ăn sập mà nè nó nói khơi cứ nó phải là dùng đó preview chẳng khi ở sẽ chụp ảnh nữa để đặt preview mà mình chụp ảnh tiền môn tịnh chẳng thử ở sau thì dùng load lại tịnh một tiết dùng ai cài bó đã chạy con đã dùng chạy lại ní dùng curse ní dùng pra cái lửa curse click lại mối dùng lửa mối dùng tốt thì cho cao một tịnh ok ở trở nằm ok thì cho cao một tịnh ở trở thế ok nhận thua tại đồ bò xì âm vai kê là bên mà RGB hiện của bạn color tị nhé đấy bây giờ thấy hình sled chúng ta hình có hòm gồ tị máu nè chập bường tị máu nè ok nhưng mới lại là khó khăn nế là vì ở cái nâng cài tổng tiết chừng ai pra đã selective color nè selective color selective color dùng pra time bò lương nè time bò vì nó hiện lương tị tới bây giờ mình gồ lắm ok lưu là hai cái home tích ok hai chương trình absolute này nó về đọc phần này về tới này mới đọc này mới phép khó khăn này là việc ở cái bó nâng cái bó ok bật phần này anh nhận 3 phần này ở vịnh nè tổng tiên thông thư ca bó thay bó bài toán đại bài cho mùi nâng xí dán hay nâng bó giả lâu ok thưa ai ở bài cản cao này viên lột là ứng ở chữ 3 chương môn nè ok phần năng tế chẳng như mơ rụp hiệp bây giờ đọc background color nó là nhóm group nhóm lại với hai control chi mấy group color nhóm đó chẳng nè nè mơ với khó khăn mấy đáy vì đã anh đỏ anh ấy đỏ vì đạo với cái color khó khăn ok và nắng hãy thử ca sell for web đồng tiền nó sẽ dưỡng ở bên chân ở color nó như ai cài bàn chẳng hay những cái bàn tiền nó lại color nắng nếu bây giờ ở trong bàn cái lời chẳng thế nhưng ai chạy lừa vì hỏi nhẹ lại nhẹ những ai cài bàn ok hay sell sản phẩm chị ad vượt ngày cao ấy cái ní ok sell ok rồi đó cho những bàn pro chơi mới là source ad ok không ta nào nói hiện chết nữa hay nào nói ai mơ nơi end screen ní cứ nhầm nồng mà hai bẹp bòn nằng mê riêng đồng bồn bẹp bòn nằng photoshop ok bye bye complete click subscribe nhé.